សួស្តីបងប្អូនទាំងគ្នាសូមស្វាគមន៍មកកាន់ឆានែល KH Money Online ទីដែរអូខេថ្ងៃនេះខ្ញុំមានកម្មវិធីរកលុយដែលចង់ចែកលេខបងប្អូនទាំងគ្នាធ្វើការរកលុយទាំងអស់គ្នាអូខេហ្នឹងហើយគឺបងប្អូនទាំងគ្នាអាចធ្វើការរកលុយជាមួយនឹងកម្មវិធីថ្មីនេះបានខ្ញុំចង់ណែនាំបងប្អូនទាំងគ្នានេះអូខេគឺកម្មវិធីមានហ្នឹងគឺកម្មវិធីដូចជាកម្មវិធីកោកាតបងប្អូនទាំងគ្នាងាយស្រួលមែនទែនគ្រាន់តែបងប្អូនទាំងគ្នាធ្វើការកោកាតជាមួយនឹងកម្មវិធីមួយហ្នឹងទៅគឺយើងអាចទទួលបានលុយឬក៏ជា point ដើម្បីសន្សំដើម្បីធ្វើការដោលុយជាមួយនឹងកម្មវិធីមួយហ្នឹងអូខេហ្នឹងហើយគឺមួយរយៈហ្នឹងគឺខ្ញុំខានផុសវីដេអូ2ថ្ងៃដោយសារមានធរៈតខ្លួនបន្តិចបងប្អូនទាំងគ្នាចឹងក៏សូមអធិស្ឋានផងដែលឲ្យបងប្អូនទាំងគ្នាខកខាននៃការទស្សនាវីដេអូរបស់ខ្ញុំថ្មីថ្មីចឹងណាអូខេហ្នឹងហើយចាំមុននឹងចូលទៅក្នុង Play Store សំណូមពរសមាជិកថ្មី complete ជួយចុច subscribe ក្នុង channel ខ្ញុំផងដែលក៏អត់តមិនជួយចុចហើយ complete ជួយចុច like ហ្នឹងហើយចុចបើកសញ្ញាកណ្ដឹងដើម្បីតាមដានរាល់វីដេអូដែលថ្មីថ្មីពី channel របស់ខ្ញុំអូខេហ្នឹងហើយឥឡូវខ្ញុំនឹងនាំបងប្អូនទាំងគ្នាចូលទៅកាន់ Play Store តែម្ដងហើយបច្ចៈមួយទៀតគឺកម្មវិធីហ្នឹងគឺអត់មានលេខកូដសម្រាប់នៃការដាក់ទេហ្នឹងហើយគឺវាអត់មានញ៉ៃញ៉ៃដាក់លេខកូដអីបានទេគឺគ្រាន់បងប្អូនទាំងគ្នាចុចទៅចូលដំឡើងនៅក្នុង Play Store ដោយអូខេហ្នឹងហើយគឺយើងចូលទៅក្នុង Play Store តែម្ដងគឺបងប្អូនទាំងគ្នា search ឈ្មោះកម្មវិធីមួយហ្នឹងទៅគឺមាននៅខាងលើមួយហ្នឹងអូខេអញ្ចឹងបងប្អូនទាំងគ្នាដំឡើងឬហើយគឺបងប្អូនទាំងគ្នាខ្ញុំបង្ហាញបងប្អូនទាំងគ្នាតិចគឺវាមានលក្ខណៈថាបែបកោកកាតអញ្ចឹងបងប្អូនទាំងគ្នាយើងត្រូវការសន្សំលុយទៅហើយបច្ចៈតិចគឺវាដកតាមរយៈ PayPal បងប្អូនទាំងគ្នាដែលបងប្អូនទាំងគ្នាអត់តន់បានមកកើត PayPal នឹងហើយសម្រាប់ដែលគាត់ដឹងជាមួយ PayPal គឺងាយស្រួលទេនឹងហើយគឺបច្ចៈមួយទៀតជាមួយកម្មវិធី game ហ្នឹងគឺចំនួន $10 គឺយើងអាចធ្វើការ change បានហើយបងប្អូនទាំងគ្នានឹងហើយកុំឲ្យខាតពេលយូរខ្ញុំនឹងនាំបងប្អូនទាំងគ្នាទៅដំឡើងជាមួយនឹងកម្មវិធីមួយនឹងតែម្ដងអូខេអូខេនៅពេលបងប្អូនទាំងគ្នាចុចមកកាន់ game ហ្នឹងគឺបងប្អូនទាំងគ្នាច្បាស់ជាឃើញហើយគឺមាន2ទម្រង់សម្រាប់បងប្អូនទាំងគ្នាធ្វើការចុះឈ្មោះជាមួយនឹងកម្មវិធីហ្នឹងទី1គឺ Facebook ហ្នឹងហើយទី2គឺ Gmail របស់បងប្អូនទាំងគ្នាប្រើថ្ងៃហ្នឹងគឺខ្ញុំ comment ឲ្យបងប្អូនទាំងគ្នាដាក់ជាមួយនឹង Gmail ទៅអូខេគឺបងប្អូនទាំងគ្នាចុចកន្លែង Gmail ហ្នឹងទៅគឺបងប្អូនទាំងគ្នាច្បាស់ជាដាក់ជាមួយនឹង Gmail របស់បងប្អូនទាំងគ្នាហើយអូខេនៅពេលបងប្អូនទាំងគ្នាដាក់ចឹងហើយគឺបងប្អូនទាំងគ្នាច្បាស់ជាមកដល់ទម្រង់នេះបងប្អូនទាំងគ្នាក៏ប៉ះលើនឹងទៅហើយនឹងចូលដល់ទម្រង់មួយទៀតគឺវាលោតពាក្យអូខេវាមានន័យថាវាឲ្យយើងនៃការចូល500 point សម្រាប់នៃការចូលលេងដំបងអូខេឥឡូវខ្ញុំសូមធ្វើការចូលតែម្ដងអូខេនៅពេលបងប្អូនទាំងគ្នាចូលមកដល់ទម្រង់បែបហ្នឹងហើយគឺបងប្អូនទាំងគ្នាច្បាស់ជាឃើញទម្រង់ចឹងហើយបងប្អូនទាំងគ្នាហ្នឹងហើយយើងក៏ធ្វើការលេងយកវាសដៃចឹងមកគឺយើងនឹងទទួលបានដូចជាកាក់ឲ្យផន់មកគេហ្នឹងហើយអញ្ចឹងកាក់ហ្នឹងក៏យើងអាចធ្វើការដោសន្សំលុយបានដែរជាមួយនឹងផន់របស់កម្មវិធីហ្នឹងអូខេគឺយើងអាចធ្វើការសន្សំដើម្បីដោយកលុយអូខេហ្នឹងហើយបងប្អូនគ្នាអាចធ្វើការលេងចឹងទៅលេងកោកាតរហូតដល់អស់ហ្នឹងទៅហ្នឹងហើយគឺវាមានតាមរូបរបស់គេអញ្ចឹងបងប្អូនទាំងគ្នាបើសិនជាបងប្អូនទាំងគ្នាទទួលបានរូបនៅក្នុងនឹង3ដូចគ្នាគឺបងប្អូនទាំងគ្នាច្បាស់ទទួលបានលុយហើយហើយនេះគឺយើងបានកាក់ទេដោយសារវាលោតរូបកាក់អញ្ចឹងណាអូខេឥឡូវខ្ញុំទទួលបានតកាក់ទេអូខេយើងធ្វើការកោសអស់ទៅបងប្អូនទាំងគ្នាហ្នឹងហើយយើងធ្វើការកោសយើងទៅឥឡូវខ្ញុំទទួលបានកាក់ទៀតហើយដោយសារយើងកោសចំរូបកាក់ហ្នឹងហើយ
អូខេហ្នឹងហើយគឺបងប្អូនទាំងគ្នាអាចលេងឲ្យអស់ហ្នឹងទៅងាយស្រួលទេបងប្អូនទាំងគ្នាគ្រាន់អង្គុយតកោសហ្នឹងទៅយើងកោសតាមផ្លិតទេឆាប់អស់ទេព្រោះជាមួយកម្មវិធីហ្នឹងគឺយើងក៏កោសកាតហ្នឹងទេអូខេហើយខ្ញុំទទួលបានមក10000កាក់ជាងទៀតហើយអូខេគឺបងប្អូនទាំងគ្នាអាចធ្វើការកោសហ្នឹងទៅហើយបើសិនជាកន្លែងនេះកោសអត់បានបងប្អូនទាំងគ្នាអាចធ្វើការចុចពាក្យថាខាងក្រោមនេះលឿងលឿងនេះហ្នឹងហើយបងប្អូនទាំងគ្នាអាចធ្វើការមើលការឃោសនារបស់គេតិចតួចទៅហ្នឹងហើយនិយាយទៅនៃការមើលការឃោសនាបងប្អូនទាំងគ្នាមើលចប់រហូតដល់ពីក្រោមនេះបងប្អូនទាំងគ្នារហូតដល់ចប់ដល់នេះទៅគឺបងប្អូនទាំងគ្នាអាចធ្វើការកោសបានទៀតហើយអូខេហ្នឹងហើយគឺងាយស្រួលទេគ្រាន់តែយើងរងចាំវាតិចទៅរងចាំរហូតដល់វាអស់ហ្នឹងទៅគឺយើងអាចធ្វើការកោសបានកាតថ្មីទៀតហើយអូខេឥឡូវចាំតិចទៅអូខេឥឡូវវាអស់ហើយបងប្អូនទាំងគ្នាយើងធ្វើការចុចខ្វែងនៅខាងលើអូខេយើងអាចធ្វើការកោសបានទៀតគេមិញគឺយើងកោសបានឥឡូវយើងធ្វើការកោសទៅអូខេអូខេចាំបងប្អូនទាំងគ្នានៅពេលដែលកោសបានគឺបងប្អូនទាំងគ្នាឆ្លាស់ទីឃើញនៅចំនួនកាក់ខាងលើរបស់យើងហ្នឹងហើយគឺបងប្អូនទាំងគ្នាគាត់ចុចលើហ្នឹងមកស្រ័យរសារខាងលើគឺយើងអត់អាចចុចបានទេយើងចុចបានតែខាងក្រោមចុចខាងក្រោមយើងដើម្បីមើលជាមួយនឹងការឃោសនារបស់គេនៅក្នុងហ្នឹងគឺយើងនឹងទទួលបានដូចជា1000កាក់សម្រាប់នៃការមើលការឃោសនារបស់គេនៅក្នុងហ្នឹងអូខេគឺគ្រាន់តែចុចលើហ្នឹងទៅគឺមានការឃោសនាអូខេនៅពេលដែលមានការឃោសនារត់ដល់ចប់នីតិរបស់គេគឺយើងនឹងទទួលបានដូចជា1000កាក់នៅក្នុងហ្នឹងតែម្ដងអូខេណាយសង្ឃឹមថាបងប្អូនទាំងគ្នានឹងយល់ពីរបៀបលេងហើយទីទៀតខ្ញុំនឹងប្រាប់បងប្អូនទាំងគ្នាទៅមើលចំនួនទឹកលុយសម្រាប់នៃការដកជាមួយកម្មវិធីនេះអូខេគ្រាន់នៃការលេងតែប៉ុណ្ណឹងទេហើយនៃការកោសកាតគឺបងប្អូនទាំងគ្នាទៅការកោសកាតអស់ហើយទៅហ្នឹងហើយក៏ជាបងប្អូនទាំងគ្នាកោសកាតអស់ជាមួយនឹងកម្មវិធីនេះបើសិនជាមានពាណិជ្ជកម្មយើងថយចេញទៅព្រោះនេះពាណិជ្ជកម្មផ្លែទេអូខេហ្នឹងហើយគឺយើងធ្វើការកោសអស់ហ្នឹងតែបើសិនជាយើងត្រូវរូប3នៅក្នុងហ្នឹងគឺយើងនឹងទទួលបានលុយតាមហ្នឹងបើសិនជានេះគឺយើងបងប្អូនទាំងគ្នាអាចចុចនៅកន្លែងនេះទៅដើម្បីធ្វើការចុចមើលការឃោសនារបស់គេអញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូនទាំងគ្នាទៅមើលចំនួនទឹកលុយព្រោះបងប្អូនទាំងគ្នាចុចនៅខាងលើហ្នឹងហើយចុចខាងលើហ្នឹងគឺខ្ញុំបាន1ដុល្លារគឺនៅកន្លែងនេះគឺគេបញ្ជាក់អាចជាមួយនឹង10ដុល្លារគឺយើងអាចធ្វើការឆេងចេញពីកម្មវិធីនឹងបានអូខេងាយងាយតែម្ដងបើសិនជាបងប្អូនទាំងគ្នាមាននិយាយទៅវានឹងលោតនៅកន្លែងហ្នឹងហើយសម្រាប់ឲ្យបងប្អូនទាំងគ្នាឆេងហើយគ្រាន់បងប្អូនដាក់ជាមួយនឹង Gmail បងប្អូនទាំងគ្នា Gmail PayPal អូខេគឺដាក់នៅកន្លែងហ្នឹងទៅគឺបងប្អូនទាំងគ្នានឹងទទួលបានដូច10ដុល្លារចេញពីកម្មវិធីហ្នឹងហើយអូខេគ្រាន់ខ្វែងទៅហើយមើលជាមួយនឹងការកោសនារបស់គេទៀតទៅបងប្អូនទាំងគ្នានឹងទទួលបានហើយអូខេគឺងាយស្រួលតែម្ដងជាមួយនឹងកម្មវិធីមួយហ្នឹងគឺនៃការកោសរបស់ខ្ញុំគឺខ្ញុំទទួលបាន1ដុល្លារអូខេគឺងាយស្រួលទេគាត់បងប្អូនទាំងគ្នាធ្វើការកោសហ្នឹងទៅអូខេហើយជាមួយនឹងកម្មវិធីមួយហ្នឹងនៃការបង្ហាញរបស់ខ្ញុំដូចជាមានតែប៉ុណ្្នឹងទេសម្រាប់នៃការចែកមែករកលុយជាមួយនឹងកម្មវិធីមួយហ្នឹងអូខេបើសិនជាមានកំហុសខុសឆ្គងឡើយណាសូមអធិស្ឋានពីបងប្អូនទាំងគ្នាផងអូខេហ្នឹងហើយសម្រាប់សមាជិកថ្មីដែលអត់ទាន់បានជួយចុច Subscribe នៅក្នុង Channel របស់ខ្ញុំកុំភ្លេចជួយចុចណាក់មួយផងហើយកុំភ្លេចជួយចុច Like ហើយចុចសញ្ញាហ្នឹងដើម្បីតាមដានរាល់វីដេអូដែលថ្មីៗពី Channel របស់ខ្ញុំ
អូខេហ្នឹងហើយបើសិនជាមានចង្អល់អាចខមមិនខាងក្រោមរបស់ខ្ញុំបានក៏បានដែរអូខេខ្ញុំនឹងជួយដោះស្រាយបងប្អូនទាំងគ្នារាល់បងប្អូនទាំងគ្នាសួរនៅក្នុងវីដេអូខ្ញុំអូខេហ្នឹងហើយជួបគ្នានៅវីដេអូដែលថ្មីថ្មីទៀត Like a hell cut.